รับថ្ងៃនេះយើងនឹងធ្វើការវិភាសាតតកតងទៅនឹងវិភាសាភាសាអង់គ្លេសបាក់ឌុបឆ្នាំ2015អញ្ចឹងនេះគឺជាភាគ2នៃការកែវិភាសារបស់យើងអញ្ចឹងភាគមុនគឺយើងកែតកតងនឹង reading អញ្ចឹងសម្រាប់ភាគនេះគឺយើងកែតកតងទៅនឹង grammar អញ្ចឹងនៅក្នុងការធ្វើ grammar នេះគេឲ្យយើងចំនួន5លំហាត់អញ្ចឹងយើងត្រូវអានតកតងនឹង instruction first there are 4 answers after each statement only one answer is correct choose the correct letter A B C or D the first one was done as an example អញ្ចឹងគេនឹងឲ្យ statement ឬក៏ប្រយោគរបស់មកកាន់យើងនឹងមាន5ប្រយោគអញ្ចឹងប្រយោគនីមួយៗគឺមានចន្លោះឲ្យយើងបំពេញហើយគេនឹងឲ្យ answer មាន A B C និង D អញ្ចឹងយើងអាចជ្រើសរើសយក answer មួយណាដែលត្រូវជាមួយនឹង tense នឹងយកមកបំពេញនៅក្នុងចន្លោះនេះឲ្យបានត្រឹមត្រូវអញ្ចឹងទី1នេះគេមាន example គេមានឧទាហរណ៍ឲ្យយើងហើយ example we saw blah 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 children in the park អញ្ចឹងកន្លែងនេះពាក្យដែលគេបំពេញគឺ letter D គឺយើងមានពាក្យថា some we saw some children in the park អញ្ចឹងកន្លែងនេះគេប្រើ some ដោយសារតែ children គឺជា plural ដែលមានចំនួនច្រើនអញ្ចឹងយើងប៉ុន្តែ children នឹងគឺយើងអាចរាប់បានអញ្ចឹងយើងអាចប្រើ យើងក៏អាចប្រើ much ហើយយើងក៏អាចប្រើ many យើងអាចប្រើ យើងអាចប្រើ much ហើយយើងក៏អាចប្រើ any បានដែរអញ្ចឹងចំណុចដែលត្រឹមត្រូវគឺ some children អញ្ចឹងយើងអាចចាប់ផ្ដើមជាមួយនឹងប្រយោគទី1របស់យើង Angkor Wat Temple blah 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 by thousands of tourists every month អញ្ចឹងតើចម្លើយក្នុងនេះ A B C ឬក៏ D អញ្ចឹង A យើងមាន was visited B យើងមាន visited C យើងមាន are visited D យើងមាន is visited អញ្ចឹងដំបូងគឺយើងត្រូវដឹងថាតើប្រយោគមួយនោះស្ថិតនៅក្នុង tense មួយណាអញ្ចឹងអានេះវាស្ថិតទៅក្នុង passive voice ដោយសារតែវាមានពាក្យថា by អញ្ចឹង passive voice គឺត្រូវតែមាន to be នៅពីមុខ verb ហើយ verb ហ្នឹងគឺជា past participle ឬក៏ verb 3ទៀតអញ្ចឹងទី1យើងដឹងអំពី tense ហើយនឹងទី2យើងមើលទៅនឹង clue នៅក្នុង sentence ហ្នឹងអញ្ចឹងនៅក្នុង sentence ហ្នឹងយើងឃើញពាក្យថា every month អញ្ចឹងមកវា every month វាស្ថិតនៅក្នុងទម្រង់ជា present simple អញ្ចឹងយើងមើលA was visited នេះក៏ជាទម្រង់ passive ដែរប៉ុន្តែវាមិនមែននៅក្នុង present ទេវានៅក្នុង past អញ្ចឹងវាអត់ត្រូវជាមួយនឹងប្រយោគយើងទេព្រោះយើងមាន every month អញ្ចឹងយើងអត់យកអានេះទេ B យើងមាន visited នេះគឺជា past simple ដែលវាអត់ត្រូវជាមួយនឹងប្រយោគដូចគ្នា C are visited នេះយើងត្រូវមើលជាមួយនឹង subject ខាងមុខនេះវិញតើ Angkor Wat Temple ហ្នឹងមានមួយឬក៏មានច្រើនអញ្ចឹងមានតែមួយទេមានតែមួយគឺយើងអាចប្រើ A ទេអញ្ចឹង C នេះក៏មិនជាជម្រើសរបស់យើងដែរអញ្ចឹងជម្រើសរបស់យើងគឺចុងក្រោយនេះ D is visited ដោយសារតែវាគឺជា passive ហើយវាបញ្ជាក់អំពី singular របស់ Angkor Wat Temple មានតែមួយដែលយើងប្រើ to be is អញ្ចឹងចម្លើយរបស់យើងគឺអក្សរ D Angkor Wat Temple is visited by thousands of tourists every month. Okay, so next for sentence number 2, Mr. Supal can't talk on phone because he blah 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 dinner right now. អញ្ចឹងយើងដឹងថាតើលំបាកទី2នេះស្ថិតនៅក្នុង tense មួយណាដោយសារតែវាមានពាក្យថា right now គឺបញ្ជាក់អំពីសកម្មភាពដែលយើងកំពុងធ្វើឥឡូវហ្នឹងអញ្ចឹងបើយើងកំពុងតែធ្វើឥឡូវហ្នឹងគឺតកតងទៅនឹង present continuous អញ្ចឹង A យើងមានពាក្យថា it's អញ្ចឹង it's នេះគឺជា present simple អញ្ចឹងវាអត់ត្រូវទេB យើងមានis eating នេះត្រូវដោយសារតែវាស្ថិតនៅក្នុង present continuous អញ្ចឹងចម្លើយរបស់យើងគឺ B អូខេអញ្ចឹងយើងអាចដាក់មកចម្លើយយើងគឺ B អញ្ចឹង has eaten ហើយនិង has been eating ក៏អត់ត្រូវដែរដោយសារវាអត់ចូលទៅក្នុងទម្រង់ present continuous ទេទី3I blah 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 the house before you call អញ្ចឹងតើទី3នេះគឺយើងត្រូវបំពេញចម្លើយមួយណា A យើងមាន leave
នេះគឺជា present simple B យើងមានhad left គឺជា past perfect C យើងមានI am living ដែលជា present continuous D យើងមានhad been living ដែលជា past perfect continuous អញ្ចឹងមួយណាដែលត្រូវដោយសារតែយើងឃើញថា clue វាកន្លែងនេះគឺយើងមាន before you call មានថាមុនពេលដែលអ្នក call មកហើយ call ហ្នឹងគឺជា past simple ទៀតដែលជាអតីតកាលអញ្ចឹងមានន័យថានៅពីមុខសកម្មភាពណាដែលនៅពីមុខអតីតកាលហ្នឹងគឺយើងត្រូវប្រើ past perfect អញ្ចឹងចម្លើយដែលត្រឹមត្រូវគឺ B had lived មានន័យថាមុនពេលដែលអ្នកបាន call មកខ្ញុំហ្នឹងខ្ញុំបានចេញពីផ្ទះរួចទៅហើយអញ្ចឹងកន្លែងករណីហ្នឹងគឺយើងត្រូវប្រើ past perfect បន្ទាប់មកទៀតយើងមាន sentence for if I found a wallet on the street I blah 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 it to police stations អញ្ចឹងតើកន្លែងនេះយើងត្រូវប្រើមួយណា A យើងមាន will take B យើងមាន take C យើងមាន would take ហើយនិង D មាន am taking អញ្ចឹងយើងមើលសិន if អញ្ចឹង if យើងដឹងថានៅពេលដែល will ប្រើ if ហ្នឹងវានៅក្នុង conditional អញ្ចឹងវាអាច first conditional second ឬក៏ zero conditional អញ្ចឹងទៅអញ្ចឹង if I found if ហ្នឹងផ្លាស់ជាមួយនឹង past simple ទៀតអញ្ចឹងវាស្ថិតនៅក្នុងអីគេយើងមើលប្រយោគបន្ទាប់សិនបន្ទាប់ពី comma នេះយើងមាន I blah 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 it to police station អញ្ចឹងនៅពេលដែលប្រយោគទី1ដែលអត់ទាន់មានប្រយោគនៅខាងមុខ comma ហ្នឹងវាស្ថិតនៅក្នុង past simple អញ្ចឹងប្រយោគទី2ហ្នឹងគឺយើងត្រូវប្រើជាមួយនឹង would ហើយវាស្ថិតនៅក្នុង second conditional អញ្ចឹងអាហ្នឹងយើងមាន form វា if ផ្លាស់ជាមួយ past simple commaហើយយើងមាន comma មកយើងមាន would ផ្លាស់ជាមួយ verb ប៉ុន្តែយើងត្រូវដាក់ to be ទៅអីទៅអូខេអញ្ចឹងអានេះគឺជា form របស់វាសម្រាប់ second conditional អញ្ចឹងយើងឃើញថានៅក្នុងចម្លើយរបស់យើងគឺមានតកតងនឹង would ដែរគឺ C would take អញ្ចឹងចម្លើយដែលត្រឹមត្រូវគឺ C ហើយចុងក្រោយបងអស់យើងមាន the tree comma blah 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 behind my house gives a lot of shade អញ្ចឹងតើកន្លែងនេះយើងត្រូវបំពេញឲ្យគេអញ្ចឹងយើងមាន4ចំណុចដូចគ្នាយើងមាន A grows B which it grows C which grows ហើយនិង D it grows អញ្ចឹងកន្លែងនេះគឺវាតកតងទៅនឹង relative clause យើងគឺត្រូវតែមាន WH question នៅ which what where when ហ្នឹងអញ្ចឹងកន្លែងនេះrelative clause របស់វាគឺដឹងតែ which ឯងអញ្ចឹងតើ which it grows ឬក៏ which grows អញ្ចឹងតកតងទៅនឹង relative clause ហ្នឹងនៅពីក្រោយ which ហ្នឹងគឺជា verb ហើយអញ្ចឹង which is grow នេះគឺអត់ត្រូវទេដោយសារវាអត់ត្រូវ structure របស់យើងអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺ which grows អញ្ចឹងគឺ C អូខេអញ្ចឹងនេះគឺជាការកែវិញ្ញាសាទៅដល់ផ្នែកទី2គឺ grammar នៅក្នុងឆ្នាំ2015វិញ្ញាសាភាសាអង់គ្លេសនៅក្នុងថ្នាក់វិទ្យាសាស្ត្រពិតអញ្ចឹងបើសិនជាអ្នកនរគ្នាមានចម្ងល់អីអ្នកនរគ្នាអាចទម្លាក់នៅក្នុង comment ខាងក្រោមបានហើយជួបគ្នានៅវីដេអូក្រោយសូមអរគុណ